បេនស៊ីម៉ាថាធ្លាប់លំបាកនិងមានភាពឯកាមុនពេលឈ្នះបាឡង់ដ័រនៅរៀលម៉ាឌ្រីតការីមបេនស៊ីម៉ាបានទទួលពានរង្វាន់បាឡង់ដ័រ2022បន្ទាប់ពីបានរួមចំណែកដ៏ធំក្នុងការជួយរៀលម៉ាឌ្រីតឈ្នះជើងឯកឡាលីហ្គានិង UEFA Champions League កាលពីរដូវកាលមុនខ្សែប្រយុទ្ធបារាំងរូបនេះរៀបរាប់ថាការឈ្នះពានជាក្តីសុបិនរបស់គេតាំងពីក្មេងហើយអតីតកីឡាករឆ្នើមស៊ីនីឌីនស៊ីដាននិងរ៉ូណាល់ដូណាសារីយ៉ូជាកីឡាករដែលគេចាប់អារម្មណ៍ក្នុងការយកគំរូតាមបេនស៊ីម៉ាបាននិយាយថាចាប់តាំងពីនៅក្មេងមកការឈ្នះបាឡង់ដ័រគឺជាគោលដៅនិងក្តីសុបិនធំបំផុតរបស់ខ្ញុំវាមិនមែនជាអ្វីដែលខ្ញុំគិតដល់រៀងរាល់ថ្ងៃទេមិនដែលគិតថាខ្ញុំទៅហ្វឹកហាត់ដើម្បីចង់ឈ្នះបាឡង់ដ័រដែរប៉ុន្តែវាស្ថិតនៅក្នុងការគិតរបស់ខ្ញុំតាំងពីខ្ញុំនៅក្មេងខ្ញុំធំធាត់ឡើងក្នុងចំណោមរបស់ស៊ីហ្សូនិងរ៉ូណាល់ដូប្រេស៊ីលពួកគាត់ឈ្នះបាឡង់ដ័រខ្ញុំរៀនស្រឡាញ់បាល់ទាត់ពីពួកគាត់សម្រាប់ខ្ញុំតាំងពីក្មេងមកវាគឺជាគោលដៅជាជាងក្តីសុបិនខ្ញុំព្យាយាមសម្រេចក្តីសុបិនរបស់ខ្ញុំយ៉ាងហោចណាស់វាអាចជះឥទ្ធិពលដល់អាជីពរបស់ខ្ញុំដែរអ្វីដែលខ្ញុំស្រមៃខ្ញុំសម្រេចវាបានហើយការខ្លាយជាកីឡាករល្អបំផុតមិនមែនតែរកក្របបាល់មួយមុខនោះទេមុនពេលបានខ្លាយជាកីឡាករបាល់ទាត់ដល់ឆ្នាំមួយរូបបេនស៊ីម៉ាក៏ធ្លាប់ឆ្លងកាត់ជីវិតដ៏លំបាកលំបិនកាលនៅពីក្មេងហើយគេបានរំលឹកថាឪពុកម្ដាយរបស់គេបានរួមចំណែកជួយកែប្រែជីវិតរបស់ខ្លួនឲ្យមានភាពប្រសើរឡើងម្ចាស់អាវលេខ9របស់រៀលម៉ាឌ្រីតរូបនេះបានបន្តថាខ្ញុំអាចនិយាយបានថាវីរៈបុរសរបស់ខ្ញុំគឺជាឪពុកម្ដាយរបស់ខ្ញុំហើយវិញព្រោះពួកគាត់មានពេលវេលាដ៏លំបាកប្រសិនបើយើងនិយាយពីវីរៈបុរសសម្រាប់ខ្ញុំគឺជាឪពុកនិងម្ដាយរបស់ខ្ញុំចាប់តាំងពីខ្ញុំមានទេពកោសល្យបន្តិចបន្តួចជាមួយបាល់ទាត់ខ្ញុំបានធ្វើឲ្យល្អបំផុតដើម្បីទទួលភាពជោគជ័យក្នុងវ័យ15ទៅ16ឆ្នាំខ្ញុំចាប់ផ្ដើមទទួលបានការជំរុញទឹកចិត្តពីរ៉ូណាល់ដូនិងស៊ីដានហើយនិងអ្នកផ្សេងទៀតប៉ុន្តែខ្ញុំមិនដែលនិយាយថាខ្ញុំចង់ដូចពួកគាត់ឡើយសម្រាប់ឪពុកម្ដាយរបស់ខ្ញុំជាមូលហេតុដែលខ្ញុំចង់ក្លាយជាកីឡាករអាជីពគឺគ្រប់គ្រាន់ហើយគោលដៅរបស់ខ្ញុំគឺព្យាយាមធ្វើឲ្យបានល្អបំផុតជាការងារសម្រាប់ខ្ញុំក្រៅតែពីការប្រឹងប្រែងបង្ហាញសមត្ថភាពតខ្លួនបេនស៊ីម៉ាក៏មានការលើកទឹកចិត្តផងដែរថាការជួយដល់មិត្តរួមក្រុមក៏ជាផ្នែកដ៏សំខាន់នៅក្នុងអាជីពជាកីឡាករបាល់ទាត់ដែរអតីតកីឡាករយុវជនរបស់លីយ៉ង់រូបនេះបានបន្ថែមថាសម្រាប់ខ្ញុំនៅក្នុងប្រភេទកីឡាលេងជាក្រុមដូចជាបាល់ទាត់វាមិនសំខាន់នោះទេដើម្បីប្រាប់ខ្លួនអ្នកថាអ្នកត្រូវតែជាកីឡាករល្អបំផុតការចាប់ផ្ដើមរបស់ខ្ញុំនៅរៀលម៉ាឌ្រីតគឺពិតជាលំបាកព្រោះខ្ញុំនៅក្មេងខ្លាំងណាស់ហើយខ្ញុំមានអារម្មណ៍ឯកាអ្នកមិនអាចធ្វើវាដោយខ្លួនឯងនោះទេវាពិតជាមិនអាចទៅរួចឡើយអ្នកនឹងរីកចម្រើនប្រសិនបើអ្នកនៅជុំវិញខ្លួនជួយឲ្យមានភាពរីកចម្រើនហើយអ្នកក៏ត្រូវជួយពួកគេដែរដូចជាការរកក្របបាល់ដើម្បីទទួលបានជ័យជំនះក្នុងការប្រកួត